កិច្ចចរចាជុំទី2រុស្ស៊ីអ៊ុយក្រែនហាក់មានផ្លែផ្កាក្រោយបានប្រំប្រែងលើចក្ររបៀងមនុស្សធម៌។ក្នុងឆាក់នុយក្លេអ៊ែអ៊ុយក្រែនសាបូរេសៀត្រូវផ្លងឆេះក្រោយតបរុស្ស៊ីបាញ់ប្លង់ពីក្រុមតឿទី។អាមេរិកបង្កើតបណ្ដាញទូរស័ព្ទទាន់ហេតុការថ្មីជាមួយរុស្ស៊ីដែលជាកិច្ចការទូតចុងក្រោយ។ប្រទេសជាង15ស្វែងរកកិច្ចប្រជុំអង្គការសហប្រជាជាតិស្ដីពីគ្រោះថ្នាក់នៃការដឹកជញ្ជូនក្រោយនីវៀ២រងការវាយប្រហារនៅសម្ម័តខ្មៅ។ និងយន្តការការផ្សាយរបស់ចក្រភពអង់គ្លេសបើការស៊ើបអង្កេតបន្ថែមទៀតលើប៉ុស្តិ៍ទូរទស្សន៍របស់រុស្ស៊ី ក្នុងនឹងជម្រាបសួរប្រិមត្តទូរទស្សនិកជនដែលកំពុងតាមទស្សនានៅក្នុងកម្មវិធីប្រតិការពិភពលោកយប់នេះដែលកម្មវិធីរបស់យើងគឺមានផ្សាយរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅនៅក្នុងរាត្រីនេះផងដែរប្រិមត្តជួបជាមួយនឹងវត្តមាននាងខ្ញុំម៉ាលីដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីហើយកម្មវិធីរបស់យើងគឺតែងតែលើកយកនៅរឿងរ៉ាវជុំវិញសកលលោកមកជម្រាបជូនអស់លោកអ្នកជាក់ស្ដែងនៅក្នុងរាត្រីនេះផងដែរ រឿងរវាងរុស្ស៊ីនិងអ៊ុយក្រែននៅតែជាប្រធានបទក្តៅគគុកនៅក្នុងកម្មវិធីរបស់យើងបន្ទាប់ពីការចចាសន្តិភាពកាលពីជុំទី1នៅក្នុងប្រទេស Belarus រវាងអ៊ុយក្រែននិងរុស្ស៊ីហាក់មិនទាន់មានផ្លែផ្កាក៏ដូចជាជោគជ័យនៅឡើយទេក៏ប៉ុន្តែកាលពីពេលថ្មីៗនេះគឺកាលពីថ្ងៃព្រហស្បតិ៍ទី3ខែមីនាការចចាជុំទី2រវាងរុស្ស៊ីនិងអ៊ុយក្រែនហាក់មានផ្លែផ្កាក្រោយបានព្រមព្រៀងលើច្រករបៀងមនុស្សធម៌ កិច្ចចរចាជុំទី2រុស្ស៊ីនិងអ៊ុយក្រែនហាក់មានផ្លែផ្កាក្រោយបានប្រមព្រៀងលើចក្ររបៀងមនុស្សធម៌អ្នកចរចាអ៊ុយក្រែនម្នាក់បាននិយាយនៅថ្ងៃប្រហ័សទី3ខែមីនាថាជុំទី2នៃកិច្ចចរចាបត់ឈប់បានជាមួយរុស្ស៊ីមិនទទួលបានលទ្ធផលដូចដែលទីក្រុងគៀវរំពឹងទុកនោះទេប៉ុន្តែភាគទី2បានឈានដល់ការយកយល់គ្នាលើការបង្ការចក្ររបៀងមនុស្សធម៌ដើម្បីជម្លៀសជនស៊ីវិលទីប្រឹក្សាប្រធានាធិបតីអ៊ុយក្រែន ល <Gãi> ោកマイカイロផលដុលយ៉ាបានបញ្ជាក់ថាភាកីទាំងពីរ បានកិត្តិគុអំពីប័ណ្ណឈប់បាញ់បណ្ដោះអាសន្នដែលអាចកកើតមានដើម្បីអនុញ្ញាតឲ្យមានការជំនះជົນស៊ីវិលលោកបានបន្ទោថាការផ្អាកការវាយប្រហារជាបណ្ដោះអាសន្ននោះមិនមែននៅក្នុងក្របទីកន្លែងទេប៉ុន្តែមានតែនៅកន្លែងដែលជ្រោករបៀងមនុស្សធម៌ក្នុងរយៈពេលនៃការជំនះជាមួយគ្នានេះបន្តពីកិច្ចចរចាភាគីទាំងពីរក៏បានឈានដល់ការយល់ព្រមលើការចែកចាយថ្នាំនិងអាហារទៅកាន់កន្លែងដែលមានការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាបំផុតនោះវាជាលើកទីមួយហើយដែលភាគីទាំងពីរ បានយល់ព្រមលើតម្រងនៃวรรณភีបលើបញ្ហាណាមួយចាប់តាំងពីរុស្ស៊ីបានឈ្លានពានអ៊ុយក្រែនកាលពីមួយសัปดาห์មុនយ៉ាងណាមិញโลกផូដូយ៉ាបានលើកឡើងថាលទ្ធផលមិនដូចអ្វីដែលទីក្រុង كي វបានរំពឹងទុកឡើយទាក់ទងនឹងលទ្ធផលនៃកិច្ចចរចានេះโลกផូដូយ៉ាបាននិយាយដោយមិនបានបញ្ជាក់លម្អិតថា យ៉ាងមានការសោកស្ដាយយ៉ាងខ្លាំងយើងមិនបានទទួលលទ្ធផលដូចដែលយើងរំពឹងទុកនោះទេរឿងតែមួយគត់ដែលខ្ញុំអាចនិយាយបាននោះគឺថាយើងបានពិភាក្សាអំពីទិដ្ឋភាពមនុស្សធម៌ឲ្យបានលំអិតគ្រប់ជ្រុងជ្រោយពីព្រោះឥឡូវនេះទីក្រុងជិះចរានត្រូវបានហុំពត់ចំពោះស្ថានភាពបច្ចុប្បន្នយើងត្រូវការយ៉ាងខ្លាំងជាមួយនឹងថ្នាំអាហារនិងការជម្លៀសប្រជាជនចេញនេះបើតាមទីប្រឹក្សារូបនេះបាននិយាយ គូបញ្ជាក់ថាកាលពីថ្ងៃប្រហ័សទី3ខែមីនាអង្គការសហប្រជាជាតិបានអះអាងថាជនភៀសខ្លួនចំនួន1លាននាក់បានភៀសខ្លួនចេញពីប្រទេសអ៊ុយក្រែនក្នុងមួយសប្តាហ៍ចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីបន្ថែមពីនេះស្ថាប័នពិភពលោកមួយនេះបានประเมินថាប្រសិនបើចំនួនមនុស្សរាប់លាននាក់ទៀតតំណងជាអ្នកភៀសខ្លួនជាងពាក់កណ្តាលនៃអ្នកដែលបានភៀសខ្លួនចេញពីអ៊ុយក្រែនបានឆ្លងចូលទៅក្នុងប្រទេសជិតខាងប៉ូឡូញ ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបានបញ្ជាក់ថាមនុស្សជាង50,55000នាក់បានចាកចេញពីអ៊ុយក្រែនទៅកាន់ប្រទេសប៉ូឡូញក្នុងសប្តាហ៍មុនប្រទេសហុងគ្រីមូលដាវីហុងគ្រីនិងស្លូវ៉ាគីក៏បានស្វាគមន៍ជនភៀសខ្លួនជាច្រើនផងដែរ តំណាងជាជនជាទីមេត្រីទូបីជាមានការចរចាដោះស្រាយបញ្ហាតែរុស្ស៊ីនៅតែបន្តការវាយប្រហាររបស់ពួកគេទៅលើអ៊ុយក្រែនដដែលຕົວយ៉ាងរុងចាក់នុយក្លេអ៊ែអ៊ុយក្រែនហ្សាបូរីសៀត្រូវភ្លើងឆេះក្រោយតបរុស្ស៊ីបាញ់ប្លង់ពីក្រុមទីទីរុងចាក់នុយក្លេអ៊ែអ៊ុយក្រែនហ្សាបូរីសៀត្រូវភ្លើងឆេះក្រោយតបរុស្ស៊ីបាញ់ប្លង់ក្រុមទីទីរុងចាក់ធម្មពុលនុយក្លេអ៊ែអដធំបំផុតនៅអឺរ៉ុប សាព័រិសៀដែលស្ថិតនឹងក្នុងប្រទេសអ៊ុយក្រែនត្រូវបានផ្ទុះឆេះនៅព្រឹកថ្ងៃសុក្រទី4ខែមិនិនាបន្ទាប់ពីមានការវាយប្រហារដោយទាហានរុស្ស៊ីនេះបើតាមអភិបាលក្រុង Enzergoda លោក Dimitro Olo បានបញ្ជាក់លោក Dimitro Olo បាននិយាយនឹងក្នុងការបង្ហោះតាមប្រព័ន្ធអ៊ីនធឺណិតថាមានការប្រយុទ្ធគ្នាយ៉ាងខ្លាំងរវាងកងកម្លាំងដំបង់នឹងទាហានរុស្ស៊ីហើយក៏មានអ្នករងរបួសជាច្រើនផងដែរ យ៉ាងណាមិញលោកមនបានផ្ដាល់ព័ត៌មានលំអិតនោះទេអាញាធរអ៊ុយក្រែនបានរាយការណ៍ថាទីហានរុស្ស៊ីកំពុងបង្កើនកិច្ចខិតខំប្រឹងប្រែងដើម្បីអឺរ៉ុបអូយកនៅរោចឆានីឲ្យបានចូលទៅដល់ទីក្រុងជាមួយនឹងរត់ក្រោះលោកអូឡូបានលើកឡើងថាជាលទ្ធផលនៃការបាញ់ផ្លោងរបស់សត្រូវ ជាបន្តបន្តតើលើអាកាសនឹងរោងចក្រថាមពលនុយក្លេអ៊ែរដ៏ធំបំផុតនៅអឺរ៉ុបមួយនេះពេលនេះរោងចក្រថាមពលនុយក្លេអ៊ែរ Zaporiye ត្រូវបានឆាបឆេះបន្ថែមពីនេះលោកបានលើកឡើងថាវាជាការគំរាមកំហែងដល់សន្តិសុខពិភពលោកប៉ុន្តែលោកមិនបានផ្ដាល់ព័ត៌មានលម្អិតនោះទេទីភ្នាក់ងារសាព័ត៌មាន IAEA បានដកស្រង់សម្ដីពីក្រសួងថាមពលបរមាណូរបស់អ៊ុយក្រែនដែលបាននិយាយថាអ្នកពលុតអាកិភ័យ មិនអាចចាប់ផ្ដើមពន្លត់ភ្លើងនៅរោងចក្រធម្មពលនុយក្លេអែហ្សាបូរីសៀនេះបានទេពីព្រោះទីហានរុស្ស៊ីនៅតែបន្តបាញ់ប្រហារទាក់ទងនឹងបញ្ហានេះរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនលោកឌីមីត្រូគូលបាបានសរសេរនៅលើបណ្ដាញសង្គម Twitter ថាកងទ័ពរុស្ស៊ីកំពុងបាញ់ស្រោចមកលើហ្សាបូរីសៀ NPP ដែលជារោងចក្រធម្មពលនុយក្លេអែដ៏ធំបំផុតនៅអឺរ៉ុបលោកបានបន្តថាភ្លើងបានឆាបឆេះ ហើយវាអាចនឹងគ្រោះថ្នាក់ខ្លាំងជាង10ដង នៃឧប្ប at វហេតុនៅក្រុង Chernobyl រុស្ស៊ីត្រូវតែបញ្ឈប់ការបាញ់ប្រហារជីវត្តន្តនហើយអនុញ្ញាតឲ្យអ្នកពលលុតអាគីភីបំពេញនៅទូន िती របស់ពួកគេលោក Goluba បានសរសេរសម្ដៅទៅលើឧប្ប at វហេតុដែលកើតឡើងកាលពីឆ្នាំ1986នៅក្នុងរោងចក្រថាមពលនុយក្លេអ៊ែរដែលស្ថិតនៅក្នុងក្រុង Chernobyl នៅពេលដែលប្រទេសមួយនេះជាផ្នែកមួយនៃសហភាពសូវៀតដែលត្រូវបានគេចាប់ទុកថា ជាគ្រូមន្តរាយនុយក្លេអែដ-អក្រក់ដ៏ធំបំផុតនៅក្នុងប្រវត្តិសាស្ត្រគូបញ្ជាក់ថាកងទ័ពឆ្លៀនពលរុស្ស៊ីបានវាយដណ្ដើមបានការគ្រប់គ្រងទៅលើទីក្រុង Kherson របស់អ៊ុយក្រែននេះបើតាមការបញ្ជាក់របស់មន្ត្រីអ៊ុយក្រែនដែលដកស្រង់ចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ហ bà si, ើយនេះគឺជាការបែកក្រងដ៏សំខាន់ទីមួយរបស់អ៊ុយក្រែនចាប់តាំងពីទីក្រុងមូស្គូបានបើកប្រតិបត្តិការឈ្លានពានលើប្រទេសអឺរ៉ុបខាងកើតមួយនេះកាលពីមួយសប្តាហ៍មុនគណៈ delegation ជួបទី២រវាងអ៊ុយក្រែនរុស្ស៊ីមានផ្លែផ្កាក្រោយភាគីទាំងពីរនេះបានឈានដល់ការយកយល់លើការបង្កើតច្រកព្រំដែនមនុស្សធម៌ដើម្បីជលះជនស៊ីវិលចំពោះស្ថានភាពវិវត្តចុងក្រោយអាញាធិអ៊ុយក្រែនបានអះអាងថា រុចៈថាមពុលនុយក្លេអែហ្សាបូរីសៀឥឡូវនេះត្រូវបានធានាសេរីភាពបន្ទាប់ពីអគីភៃបានផ្ទុះឡើងនៅពេលដែលមានការវាយប្រហារដោយទាហានរុស្ស៊ីលោកអូឡេកសាន់ស្តារ៉ាក់ប្រធានរដ្ឋបាលយោធានៃតំបន់ហ្សាបូរីសៀបាននិយាយនៅលើបណ្ដាញសង្គម Facebook ថានិយុគ្របគ្រងរុចៈបានបញ្ជាក់ថាសេរីភាពរុចៈនុយក្លេអែអេឡនីត្រូវបានធានា យោងតាមអ្នកទទួលគោលត្រូវរោងចក្រអាកាសបណ្ដុំបដាលមួយនិងមន្ត្រីពិសោធន៍មួយត្រូវបានរងនូវផលប៉ះពាល់ដោយអគីភ័យបន្ទាប់ពីមានការវាយប្រហារលើរោងចក្រនុយក្លេអ៊ែប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានចោទប្រកាន់ទីក្រុងមូស្គូពីការប្រព្រឹត្តវិកកម្មនុយក្លេអ៊ែនិងចង់ធ្វើម្ដងទៀតនៅក្រុមគ្រោះ Chernobyl បន្ទាប់ពីកងកម្លាំងរុស្ស៊ីបានព្យាយាមបាញ់លើរោងចក្រធម្មពលនុយក្លេអ៊ែ มันទាន់ចេញទៅណាឆ្ងាយពីបញ្ហាសង្គ្រាមនៅអឺរ៉ុបខាងកើតក្រោយពីសង្គ្រាមបានកើតឡើងជាង1សប្តាហ៍ប៉េនីអាមេរិកបង្កើតបណ្ដាញទូតរស័ព្ទឌុនហេតការថ្មីជាមួយនឹងរុស្ស៊ីដែលជាកិច្ចការទូតចុងក្រោយអាមេរិកបង្កើតបណ្ដាញទូតរស័ព្ទឌុនហេតការថ្មីជាមួយនឹងរុស្ស៊ី ដែលជាកិច្ចការទូតចុងក្រោយមន្ត្រីបច្ចកោនបានបង្កើតបណ្ដាញតំណ្នាក់តំណងទាន់ហេតុការថ្មីជាមួយក្រសួងការពារជាតិរបស់រុស្ស៊ីដើម្បីការពារការកែនីយោខុសឧបតវៈហេតុយុទ្ធានិងការកានឡើងនូវភៀបតានតឹងក្នុងតំបន់ខណៈដែលការឈ្លានពៀនរបស់រុស្ស៊ីលើអ៊ុយក្រែនរុលទៅមុខសំដៅវិយកក្រុងគីវនេះបើតាមមន្ត្រីសហរដ្ឋអាមេរិកបានប្រាប់រយទ័រកាលពីថ្ងៃប្រហ័សទី3ខែមីនាសហរដ្ឋអាមេរិកបាននិយាយថាខ្លួនគ្មានកងទ័ពនៅក្នុងប្រទេសអ៊ុយក្រែនប៉ុន្តែខ្លួន និងសម្ព័ន្ធមិត្ត NATO នៅអរំមានការប្រយុទ្ធបារម្ភអំពីការផ្ទុះរលដាណាមួយដែលអាចកើតមានរួមទាំងគ្រោះថ្នាក់ជាយថាហេតុបន្ទាប់ពីប្រទេសរុស្ស៊ីបានធ្វើសង្គ្រាមវិលលោកដ៏ធំបំផុតនៅលើរដ្ឋអឺរ៉ុបមួយចាប់តាំងពីសង្គ្រាមលោកលើកទី2មកជាមួយគ្នានេះសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តក៏ក compung បញ្ជូនអាវុធមានតម្លៃរាប់លានដុល្លារដល់កងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនប្រើប្រាស់ប្រឆាំងនឹងកងតពរុស្ស៊ីបើទោះបីជាទីក្រុងមូស្គូបានប្រឆាំងទៅនឹងការជ្រៀតជ្រែកពីប្រទេស ក៏ដោយមុនត្រីការពីជាតិជន់ខ្ពស់អាមេរិកម្នាក់បាននិយាយនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះប្រាប់រយទថាថ្មីៗនេះក្រសួងការបរទេសអាមេរិកបានបង្កើតខ្សែទំនាក់ទំនងបញ្ចប់ចំនួនជាមួយនឹងក្រសួងការបរទេសរុស្ស៊ីនៅថ្ងៃទី1ខែមីនានៅក្នុងគោលបំណងការពីការកេណនីខោអពតវៈហេតយូធៀនិងការកានឡើងនៃភាពតានតឹងបន្តបន្ថែមទៀតយូធៀអាមេរិកបានបង្កើតបណ្ដាញទូរគមនាគមន៍ខ្នាតហេតការជាមួយរុស្ស៊ីដោយជោគជ័យនាពេលកន្លងមករួមទាំងអំឡុងពេលសង្គ្រាមនៃ ប្រទេសសេរីដែលទីក្រុងមូស្គូបានធ្វើអន្តរាគមន៍ពីប្រធានាធិបតីលោកសាបាអាលសានជំនឿនេះជាកិច្ចខិតខំប្រឹងប្រែងកាទូតចុងក្រោយបង្អស់ដើម្បីកាត់បន្ធូរបន្ថយភាពតានតឹងរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីខណៈដែលប្រធានាធិបតីវ្លាឌីមៀពូទីនប្រមានយ៉ាងច្បាស់ទៅកាន់លោកខាងលិចតាមរយៈការប្រកាសការបិទចុងសប្តាហ៍មុនថាលោកកំពុងតែដាក់កម្លាំងនុយក្លេអ៊ែររបស់រុស្ស៊ីឲ្យត្រៀមលក្ខណៈប្រកបដោយការប្រុងប្រយ័ត្នខ្ពស់បន្ថែមពីនេះតាមការផ្សាយរបស់ Reuters ដោយស្រង សម្ដីរដ្ឋមន្ត្រីការបរទេសរបស់លោកពូទីនគឺលោកហ្ស៊ូជីឡារ៉ូការពីថ្ងៃពុទ្ធទី2បានប្រមាណថាសង្គ្រាមលោកលើកទី3នឹងคล้ายទៅជាសង្គ្រាមនុយក្លេអ៊ែរដែលនេះគឺជាការបង្ខំភាពមិនសុខស្រួលដែលកំពុងតែកើនឡើងរបស់រុស្ស៊ីគូបញ្ជាក់ផងដែរថាយោធាសហរដ្ឋអាមេរិកបាននិយាយការពីថ្ងៃពុទ្ធទី2ថាខ្លួននឹងពន្យាពេលនៃការបាញ់សាក់លបងមីស៊ីលឆ្លងទ្វីប Minuteman 3ដែលបានក្រុងតុង តសនាគិជន SBMGT មេត្រីយើងបន្តតាមដានវិបត្តនៅអឺរ៉ុបខាងកើតដដែលដោយប្រទេសជាង15ដែលស្វែងរកកិច្ចប្រជុំដោយអង្គការសហប្រជាជាតិស្ដីពីគ្រោះថ្នាក់នៃការដឹកជញ្ជូនក្រៅនីវី២រងការវិប្រហាននៅសមុទ្រខ្មៅ ប្រទេសជាង15ស្វែងរកកិច្ចប្រជុំ UN ស្ដីពីគ្រោះថ្នាក់នៃការដឹកជញ្ជូនក្រោយនាវា2រងការវាយប្រហារនៅสมุทรខ្មៅប្រទេសជាង15បានអំពាវនាវឲ្យមានកិច្ចប្រជុំពិសេសមួយជាមួយនឹងទីភ្នាក់ងារដឹកជញ្ជូនរបស់អង្គការសហប្រជាជាតិដើម្បីពិភាក្សាអំពីសុវត្ថិភាពនៅនាវានិងនាវគដែលធ្វើដំណើរឆ្លងកាត់สมุทรខ្មៅនិងสมุทรអាហ្សូបន្ទទៅពីការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនអាចបង្កើនគ្រោះថ្នាក់ដល់នាវាដែលធ្វើដំណើរឆ្លងកាត់ដំបងទាំងនោះប្រទេសអូស្ត្រាលី បើសិនកាណាដាស៊ីមដាណឺម៉ាកបារាំងអាឡម៉ង់ក្រិចអ៊ីតាលីម៉ាល់តាហូឡង់ស៊ុយអែនតូគីអង់លីនិងសហរដ្ឋអាមេរិកបានរួមគ្នាអំពាវនាវឲ្យមានកិច្ចប្រជុំនេះដែលគ្រប់គ្រងដោយអ៊ុយក្រែនផងដែរនេះបើយោងតាមមន្ត្រីពាក់ព័ន្ធនិងឯកសារសាធិរណ អ្នកនាំពាក្យរបស់អង្គការដែនสมุทរអន្តរជាតិដែលមានរដ្ឋជាសមាជិកចំនួន175និងសមាជិករងចំនួន3ដែលទទួលបន្ទុកសវត្ថិភាពនិងសន្តិសុខនៃការដឹកជញ្ជូនអន្តរជាតិมันមានការអធិប្បាយភ្លាមៗនោះទី ក្រុមហ៊ុនដកជញ្ជូនជាច្រានបានផ្អាកការធ្វើដំណើរទៅកាន់តំបន់កំពុងផែសម្បត្តិខ្មៅដែលរងផលប៉ះពាល់នឹងកំពុងផែផ្សេងផ្សេងទៀតនៅក្នុងប្រទេសអ៊ុយក្រែនការចํานៃលើការធានារ៉ាប់រងសម្រាប់ការធ្វើដំណើរបានកើនឡើងចាប់តាំងពីការលោកលុយរបស់រុស្ស៊ីកាលពីថ្ងៃទី24ខែកុម្ភៈដែលជាសកម្មភាពមួយដែលទីក្រុងមូស្គូហៅថាប្រតិបត្តិការពិសេសតាកតងទៅនឹងបញ្ហានេះមន្ត្រីដកជញ្ជូនក្រឹងបានលើកឡើងថានីវីក្រឹងមិនត្រូវបានវាយប្រហារមកទល់នឹងពេលនេះដោយបញ្ថាំថា អង្គការណាស់នីវីដែលមានតុងជាតិក្រឹងចំនួន5ដែលមានជនជាតិក្រឹកចំនួន39នាក់នៅតែស្ថិតនៅតំបន់នោះជាមួយគ្នានោះផងដែររដ្ឋមន្ត្រីដឹកជញ្ជូនក្រឹងបានលើកឡើងថាយើងកំពុងតកតងយ៉ាងជិតស្និទ្ធជាមួយនឹងប្រធានក្រមនីវីនិងនាយករបស់ក្រឹងដែលកំពុងតែស្ថិតនៅក្នុងសមុទ្រខ្មៅគួរបញ្ជាក់ថាគាលពីថ្ងៃពុធទី2ខែមីនាសហភាពសហពន្ធកម្មកោដឹកជញ្ជូនអន្តរជាតិនិងស្ថាប័នផ្សេងផ្សេងទៀតបានកំណត់ផ្នែកនៃសមុទ្រខ្មៅនិងសមុទ្រអាហ្ស៊ូជាតំបន់ប្រតិបត្តិ ការដែលគំរីកំហៃដោយសង្គ្រាមការបដិសិទ្ធឲ្យអ្នកធ្វើដំណើរតាមសម្បទបដិស ائد មិនធ្វើដំណើរទៅកាន់ធម្មនុញ្ញការអំពាវនាវឲ្យមានកិច្ចប្រជុំនេះកាត់ឡើងបន្ទាប់ពីកប៉ាល់ដឹកទំនាញដែលគ្រប់គ្រងដោយជនជាតិអេស្តូនីបានលិចការពីថ្ងៃប្រហ័សទី3ខែមីនានៅពេលដែលធ្វើដំណើរឆ្ងាយពីកំពង់ផែអូដេសានៃសម្បទខ្មៅដ៏សំខាន់នៃប្រទេសអ៊ុយក្រែនហេតុការណ៍នេះបានកាត់ឡើងប្រហែលម៉ោងបន្ទាប់ពីកប៉ាល់របស់បង់ក្លាដេសត្រូវបានវាយប្រហារដោយមីស៊ីលឬគ្រាប់បែកនៅកំពង់ផែមួយផ្សេង ទៀនមានកប៉ាល់ចង្ហិចណាស់3គ្រឿងផ្សេងទៀនដែលរងការវាយប្រហារដោយគ្រាប់ミស៊ីលក្នុងរយៈពេលប្រហែលថ្ងៃថ្មីថ្មីនេះបន្ទាប់ពីការលុកលុយរបស់រុស្ស៊ីទៅលើអ៊ុយក្រែនបណ្ដាប្រទេសជាច្រើនបានចាប់ផ្ដើមរឹតបន្តឹងលើក្រុមហ៊ុននិងប្រព័ន្ធផ្សព្វផ្សាយរបស់រុស្ស៊ីនានា នាយតករការផ្សាយរបស់ចក្រភពអង់គ្លេសបានបើកការសើបអង្កេតបន្ទាមទៀតលើពෞលទូរទស្សន៍របស់រុស្ស៊ីនាយតករការផ្សាយរបស់ចក្រភពអង់គ្លេសបើកការសើបអង្កេតបន្ទាមទៀតពෞលទូរទស្សន៍របស់រុស្ស៊ីនាយតករការផ្សាយរបស់ចក្រភពអង់គ្លេសបានប្រកាសពីការសើបអង្កេតរាប់សិបផ្សេងទៀត លើភាពមិនលំអៀងនៃកម្មវិធីពលរដ្ឋដែលបានចាប់ខ្សែនៅលើផុសទូរទស្សន៍អធីដែលផ្ដាល់មួយនីតិដោយរដ្ឋរបស់រុស្ស៊ី ofcom បាននិយាយកាលពីថ្ងៃពុធទី2ខែមីនាថាឥឡូវនេះមានការស៊ើបអង្កេតមកជុំហរចំនួន27លេខ OT ឲ្យកម្ពុងពិចារណាថាតើគួររក្សាអញ្ញាប័នចក្រភពអង់គ្លេសដែរឬទេ ofcom បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាយើងមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះបរិមាណនៃកម្មវិធីនៅលេខ OT ដែលកម្ពុងបង្កើនបញ្ហាសក្តានុពលនៅក្រោមស្តង់ដានៃការផ្សាយ នាយកតកោបានប្រកាសជាលើកដំបូងក្នុងការសើបអង្កេតរបស់ខ្លួនការពីថ្ងៃច័ន្ទដោយនិយាយថាខ្លួនបានឃើញការកើនឡើងគួរឲកត់សម្គាល់នៅក្នុងចំនួននៃការបំពេញដែលអាចកើតមានលើកម្មវិធីប៉ុនដាមីន OT ដោយបន្តពីការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនស្ថាប័ននេះបានបញ្ថាំថានៅពេលក្របដិនដប់លើប្រធានបទសំខាន់ៗដូចជាវិបត្តិអ៊ុយក្រែន ប្រព័ន្ធផ្សັບផ្សាយទាំងអស់ដែលមានអាជ្ញាប័ណ្ណត្រូវតែគោរពតាមដម្រូវការមិនលំអៀងច្បាប់ទាំងនេះតម្រូវឲ្យអ្នកផ្សាយត្រូវຈັດវិធីនៃការបញ្ថែមដើម្បីរក្សាភាពមិនលំអៀងដោយសារការរੂបបញ្ចូលនិងផ្តល់ទំងន់ដល់អតិភិបសំខាន់សំខាន់ជាច្រើនប៉តូរទូទัวដែលគ្រប់គ្រងដោយរុស្ស៊ីបានរងការរិះគន់នៅពេលដែលលោកខាងលិចនិងសម្ព័ន្ធមិត្តស្វែងរកការបង្រ្កាបពលរដ្ឋមិនពិតអំពីការវិលុក របាទីក្រុង Moskô លើអ៊ុយក្រែនទន្ទឹមនឹងនេះក្រុមហ៊ុនបច្ចេកវិទ្យាដែលគ្រប់គ្រងដោយ Alphabet បានប្រកាសថា OT មិនត្រូវបានអនុញ្ញាតឲ្យរកប្រាក់ពីការផ្សាយពាណិជ្ជកម្មរបស់ Google និង YouTube ទីទេបន្ទាប់ពីការផ្លាស់ប្ដូរដោយ Facebook, Twitter និង Apple ដើម្បីទប់ស្កាត់ការជੋលប្រៅពលរដ្ឋមានដែលភ្ជាប់ជាមួយរដ្ឋរុស្ស៊ីនៅពេលដែលវិបាកกันតែកានឡើងគណៈកម្មការអឺរ៉ុប កំពង់ហាមខាត់ប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋរបស់រុស្ស៊ីខណៈដែលនៅចក្រភពអង់គ្លេសលោកនាយករដ្ឋមន្ត្រីបូរីសចនសុនបាននិយាយថាយើងគួរតែទុកឲ្យ off come សម្រាប់ជោគវិស្ននានៃអញ្ញាប័នរបស់ OT ជាជាងនយោបាយដោយសារសេរីភាពក្នុងការបញ្ចេញមតិ តសនាគិជន SBMGT <Sedit> មេត្រីគណៈដៃសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីបានផ្ទុះឡើងយើងសង្កេតឃើញថាអង្គការសហប្រជាជាតិជាពិសេសក្រុមប្រឹក្សាសន្តិសុខរបស់ស្ថាប័នពិភពលោកមួយនេះហាក់ពុំមានដំណោះស្រាយអ្វីគួរឲ្យកាត់សម្គាល់តរទៅតែសោះដូច្នេះតើមានសំណួរជាច្រើនបានចោទសួរថាតើអាចទៅរួចទេក្នុងការធ្វើកំណែតម្រង់ក្រុមប្រឹក្សាសន្តិសុខ UN សម្រាប់ជំរះមន្តើសងសាយចំពោះសំណួរនេះកម្មវិធីរបស់យើងក៏បានរៀបចំនៅវីដេអូផ្សាយជ្រាវមួយជូនទៅកាន់ទស្សនិកជនមិនបងអាយបងអង្គយូសូមអញ្ជើញទស្សនាវីដេអូដូចតទៅតើអាចទៅរួចទេក្នុងការធ្វើកម្ពស់តម្រង់ក្រុមប្រឹក្សាសន្តិសុខ UN អង្គការសហប្រជាជាតិ UN គឺជាអង្គការអន្តរជាតិឬអង្គការអន្តររដ្ឋាភិបាលដែលត្រូវបានបង្កើតឡើងនៅថ្ងៃទី24ខែតុលាឆ្នាំ1945ក្រោយសង្គ្រាមលោកលើកទី2នៅក្នុងគោលបំណងចម្បងមួយចំនួនគោលគឺមានដូចជាថែរក្សាសន្តិភាព និងសន្តិសុខអន្តរជាតិសម្រាប់ឲ្យបានលើកិច្ចសហប្រតិបត្តិការអន្តរជាតិព្រមទាំងជាមជ្ឈមណ្ឌលសម្រាប់ការធ្វើសមាហរណកម្មសកម្មភាពរបស់ប្រជាជាតិនានានិងអភិវឌ្ឍផ្នែកសេដ្ឋកិច្ចមកតទៅបច្ចុប្បន្ននេះអង្គការពិភពលោកនេះមានរត់ជាសមាជិករហូតដល់ទៅ193ប្រទេសដែលក្នុងចំណោមប្រទេសទាំង193នោះក៏មានប្រទេសកម្ពុជាមួយដែរដែលបានចូលជាសមាជិកតាំងពីថ្ងៃទី14ខែ នៅឆ្នាំ1955អង្គការសហប្រជាជាតិមានទីស្នាក់ការកណ្ដាលនៅទីក្រុងញូវយ៉កនិងមានការិយាល័យនៅទីក្រុងហ្គែនណូរ៉ាវ៉ាទីក្រុងណៃរ៉ូប៊ីទីក្រុងវីនរ៉ូណានិងទីក្រុងហាហ្គោហើយប្រើប្រាស់ជាភាសាផ្លូវការចំនួន6ដូចជាភាសាអង់គ្លេសបារាំងចិនរុស្ស៊ីអារ៉ាប់ នៅអេស្ប៉ាញយូអិនមានអង្គការសំខាន់ៗចំនួន6ពលគឺមហាសានិបាតលេខាធិការដ្ឋានក្រមព្រឹក្សាសេដ្ឋកិច្ចនិងសង្គមក្រមព្រឹក្សាអាណាព្យាបាលតុលាការយុតិធធអន្តរជាតិនិងក្រមព្រឹក្សាសន្តិសុខក្នុងចំណោមអង្គការទាំង6នេះអង្គការដែលមានអធិបុលជាងគេគឺតុលាការយុតិធធអន្តរជាតិនិងក្រមព្រឹក្សាសន្តិសុខតើអ្វីទៅជាក្រមព្រឹក្សាសន្តិសុខក្រមព្រឹក្សាសន្តិសុខ គឺជាអង្គមានអំណាចបំផុតរបស់អង្គការសហប្រជាជាតិប៉ូលគឺមានអំណាចដែលអាចអនុញ្ញាតឲ្យមានការដាក់ពងរាយកងទ័ពរដ្ឋសមាជិកអង្គការសហប្រជាជាតិអាចបញ្ជាឲ្យមានប័ណ្ណឈប់ម៉ាញ់នៅពេលមានជំនួសនិងអាចបញ្ខំឲ្យដាក់ទោសឬទណ្ឌកម្មប្រឆាំងប្រទេសណាមួយនៅលើសកលលោកប្រសិនបើពួកគេមិនគោរពតាមអ្វីដែលបានបដិសេធ ប្រសនបាលប្រទេសជាសមាជិកណាមួយរបស់អង្គការសហប្រជាជាតិមានចំនួនហើយមិនព្រមអនុវត្តតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខនោះក្រុមប្រឹក្សានឹងចាត់វិធានការពីរយ៉ាងគឺតុនកម្មដោយមិនប្រើកម្លាំងនិងតុនកម្មដោយប្រើកម្លាំងតុនកម្មមិនប្រើកម្លាំងគឺប្រើប្រាស់អភិក្រមមួយចំនួនដូចជាពិភាក្សាតាមផ្លូវការទូតនិងដាក់តុនកម្មសេដ្ឋកិច្ចផ្ដាច់តំណ ्ञ តំនងសេដ្ឋកិច្ចអន្តរជាតិបတ်ផ្លូវកូក ផ្លូវអាកាសនាំឲ្យប្រទេសនោះមានវិបត្តិសង្គមនិងវិបត្តិសេដ្ឋកិច្ចរីឯទនកម្មដោយប្រើកម្លាំងគឺត្រូវបញ្ជូនទ័ពមកហ៊ាវទៅហុំពាត់ បញ្ជូននាវាចម្បាំងទៅក្នុងដែនទឹកឬបើកការវាយប្រហារតាមផ្លូវអាកាសដើម្បីគៀបសង្កត់ប្រទេសនោះឲ្យទៅទួរយកលក្ខណ្ឌរបស់ក្រុមប្រឹក្សាសន្តិសុខក្រុមប្រឹក្សាសន្តិសុខមានសមាជិកទាំងអស់15ប្រទេសក្នុងនោះមាន5ប្រទេសជាសមាជិកអចិន្ត្រៃយ៍និង10ប្រទេសជាសមាជិកមិនអចិន្ត្រៃយ៍5ប្រទេសសមាជិកអចិន្ត្រៃយ៍មានសហរដ្ឋអាមេរិករុស្ស៊ីចិនបារាំង នៅប្រទេសអង់គ្លេសសមាជិកអាចិន្ត្រៃយ៍ទាំង5ប្រទេសនេះគ្មានការបោះឆ្នោតដោះដូរទេតែសម្រាប់សមាជិកមិនអាចិន្ត្រៃយ៍ទាំង10ប្រទេសវិញគឺមានការបោះឆ្នោតដោះដូរថ្មីចំនួនពាក់កណ្ដាលនៅរៀងរាល់ឆ្នាំហើយសមាជិកថ្មីមានអាណត្តិរយៈពេល5ឆ្នាំបញ្ហាដែរក្រុមប្រឹក្សាសន្តិសុខកម្ពុជា ក្រមប្រឹក្សាសន្តិសុខមានភារកិច្ចទទួលបន្ទុកថែរក្សាសន្តិភាពដំបន់និងសន្តិភាពអន្តរជាតិនេះគឺជាទ្រស្ដីប៉ុន្តែការអនុវត្តគឺជាបញ្ហាមួយទៀតជាទូទៅប្រទេសជាសមាជិកមួយចំនួនជាពិសេសប្រទេសមហាអំណាចបានប្រើវេទិកាក្រមប្រឹក្សាសន្តិសុខដើម្បីគម្រាមកំហែងគ្នានិងការពៀសម្ពន្ធមិត្តរបស់ពួកគេដើម្បីរក្សាផលប្រយោជន៍ផ្ទាល់ខ្លួនមែនតែនទៅគឺមានវិបាកក្នុងលោកច្រើនណាស់ដែលក្រមប្រឹក្សាសន្តិសុខមិនអាចអនុម័ត ដែលសម្រាប់រួមបានដោយសារតែទស្សនៈខុសគ្នាជម្លោះផលប្រយោជន៍នឹងការប្រកួតប្រជែងដណ្ដើមអធិបុលរាជประเทศជាសមាជិកអាចិន្ត្រៃយ៍ទាំង5រួមមានអាមេរិកអង់គ្លេសបារាំងរុស្ស៊ីនិងចិនការខ្វែងគំនិត រវាងបណ្ដាប្រទេសជាសមាជិកក្រុមប្រឹក្សាសន្តិសុខជាពិសេសសមាជិកអាចិន្ត្រៃយ៍ទាំងនេះញャងឲ្យក្រុមប្រឹក្សាសន្តិសុខមិនអាចឯកភាពគ្នាតរពេលវេលាដើម្បីឆ្លើយតបទៅនឹងវិបត្តិដែលបានកើតឡើងសរុបទៅភៀបជំរងចម្រាស់អំពីសមាសភាពនៃសមាជិកអាចិន្ត្រៃយ៍និងអំណាចវេតូ គឺជាបញ្ហាដ៏ធំមួយដែលរីរៀងក្រុមប្រឹក្សាសន្តិសុខក្នុងការថែរក្សាសន្តិភាពនិងសន្តិសុខអន្តរជាតិតើអាចទៅរួចទេក្នុងការធ្វើកម្ណាន្តទ្រង់ក្រុមប្រឹក្សាសន្តិសុខស្ថានភាពជាក់ស្ដែងនៃពិភពលោកក្នុងសតវតីទី21ទាមទារឲ្យក្រុមប្រឹក្សាសន្តិសុខ ត្រូវធ្វើការកែទម្រង់និងពង្រឹងសមាជិកខ្លួនជាបន្តបន្ទាន់សមាជិកក្រុមប្រឹក្សាអចិន្ត្រៃយ៍ដូចជារុស្ស៊ីនិងអាមេរិកបានសម្ដែងចិត្តប្រកាសពីជំហររបស់ប្រទេសខ្លួនថាការបន្ត hém សមាជិកថ្មីមិនមែនជាបញ្ហារាំងស្ទះឡើយប៉ុន្តែมันគ្រប់គ្រងការពង្រឹងសិទ្ធ Veto ដល់ប្រទេសឯទៀតក្រៅពីសមាជិកអាចិន្ត្រៃយ៍ទាំង5ឡើយដោយសារมันចង់ឃើញអំណាចពិសេសរបស់ខ្លួនត្រូវបានកាត់បន្ថយ Veto គឺជាអំណាចរបស់សមាជិកក្រុមប្រឹក្សាអាចិន្ត្រៃយ៍រួមមានអាមេរិកអង់គ្លេសបារាំងរុស្ស៊ីនិងចិនដែលត្រូវបានអនុវត្តលើការសម្រេចចិត្ត4ប្រភេទគឺការប្រើកម្លាំងដើម្បីរក្សាឬស្ដារសន្តិភាពការតែងតាំងតំណែងរបស់អគ្គលេខាធិការការស្នើសុំសមាជិកភាព និងការកែប្រែធម្មនុញ្ញនិងនីតិវិធីយោងតាមមាត្រា27នៃធម្មនុញ្ញរបស់អង្គការសហប្រជាជាតិសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខលើបញ្ហាសំខាន់ៗទាំងអស់តម្រូវឲ្យមានការបោះឆ្នោតគ្រប់គ្រងចំនួន3ភាគ5ការបើមានការបោះឆ្នោតអ្វីជំនឿឬ veto ដោយសមាជិកអចិន្ត្រៃយ៍នោះសំណើនឹងត្រូវជាមោឃៈទូបីជាវាបានតតួសម្លេងគ្រប់គ្រង3ភាគ5ក៏ដោយ សូមអកអូនប្រិមត្តទូរតេសនិកជនដែលបានចំណាយពេលវេលាតាមដានទស្សនានៅក្នុងកម្មវិធីប្រតិការពិភពលោកជប់នេះតាំងពីដើមរហូតដល់ចប់បើសិនជាប្រិមត្តបងប្អូនចង់បាននូវព័ត៌មានលឿនរហ័សទាន់ចិត្តសូមផ្លេកដោនឡូតជាមួយនឹងអាប់របស់ SBM News ដែលគ្រាន់តែចូលទៅកាន់ App Store ឬក៏ Play Store វីពីថា SBM News ហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសសម្រាប់ការអធិប្បាយមាននៅកំហុសខុសឆ្គងត្រង់ប្រការណាមួយសូមខន្តីអភ័យទោសហើយក៏សូមគោរពជូនពរឲ្យប្រិមត្តបងប្អូនជួបតែសំណាងល្អនិងសុខភាពល្អ គណៈពេលនេះវត្តមាននាងខ្ញុំម៉ាលីរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា